ចំពុកទី8ក្រោយនោះមកទៀតទ្រង់យាងទៅប្រដៅក្នុងគ្រប់ក្រុងគ្រប់ភូមិជាមួយនឹងពួកសិស្ស12នាក់ព្រមទាំងប្រកាសដំណឹងល្អពីនគរព្រះក៏មានស្ត្រីខ្លះដែលបានជាពីអរិយអាសោចហើយពីជំងឺផ្សេងផ្សេងបានទៅជាមួយដែរគឺមានម៉ារីហៅថាអ្នកស្រុកម៉ាដាឡាដែលមានអរិយ7ចេញពីនាងមួយនិងយូអានជាប្រពន្ធឃូសៀមហាស្លឹកស្ដេចហេរ៉ូតមួយស៊ូសានមួយហើយស្ត្រីឯទៀតជាច្រើនដែរដែលយកទ្រព្យខ្លួនមកជួយទ្រង់ការមានមនុស្សមកពីគ្រប់ស្រុកប្រជុំគ្នាឯទ្រង់ជាណែនណាន់តាន់តាប់ហើយនោះទ្រង់មានបន្ទូលដោយពាក្យប្រៀបប្រដូចថាមានអ្នកព្រោះពូចម្នាក់ចេញទៅព្រោះកំពុងតែគាត់ព្រោះនោះមានខ្លះធ្លាក់ចុះតាមផ្លូវត្រូវគេដាច់ជន់ហើយសត្វហើរលើអាកាសក៏មកចឹកស៊ីខ្លះទៀតធ្លាក់ទៅលើថ្មការពន្លកឡើងនោះក៏ក្រៀមស្វិតទៅពីព្រោះគ្មានធាតុសើមសោះមានខ្លះទៀតធ្លាក់ទៅកណ្ដាលបន្លាបន្លាក៏ដោះឡើងជាមួយហើយរូបខ្ទប់វាមានខ្លះទៀតធ្លាក់ទៅក្នុងដីល្អក៏ពន្លកដោះឡើងបង្កើតផលផ្លែបានជា100ភាគការទ្រង់មានបន្ទូលសេចក្តីទាំងនោះស្រេចហើយនោះក៏បន្លឺវាចាថាអ្នកណាដែលមានត្រចៀកសម្រាប់ស្ដាប់ឲ្យស្ដាប់ចុះពួកសិស្សទូសួរទ្រង់ថាពាក្យប្រៀបនេះមានន័យដូចម្ដេចទ្រង់ឆ្លើយថាឯអ្នករាល់គ្នាព្រះបានប្រទានឲ្យស្គាល់អស់ទាំងកាសអត្តកម្បាំងរបស់នគរទ្រង់ហើយតែបានសម្ដែងដល់អ្នកឯទៀតដោយពាក្យប្រៀបប្រដូចវិញដើម្បីកាលណាគេឃើញនោះមិនឃើញវិញហើយកាលណាគេឮនោះមិនយល់ឡើយរីឯពាក្យប្រៀបប្រដូចនេះគឺស្រ័យយ៉ាងនេះថាពូជនោះគឺព្រះបន្ទូលឯពួកអ្នកដែលទទួលតាមផ្លូវគឺជាអស់អ្នកដែលបានឮរួចអរិយឆក់យកព្រះបន្ទូលពីចិត្តគេចេញទៅក្រៃគេជឿហើយបានសង្គ្រោះឯពួកអ្នកដែលទទួលនៅលើថ្មគឺអស់អ្នកដែលកាលណាឮព្រះបន្ទូលហើយនោះក៏ទទួលដោយអំណរតែគ្មានចាក់ឬសោះគេជឿតែមួយស្រពោចប៉ុណ្ណោះលុះកើតមានសេចក្តីល្បួងនោះគេរសាយចិត្តទៅវិញឯពូជដែលធ្លាក់ទៅក្នុងបន្លាគឺអស់អ្នកដែលបានឮរួចចេញទៅនោះសេចក្តីខ្វល់ខ្វាយនិងទ្រព្យសម្បត្តិហើយនឹងសេចក្តីស្រើបស្រាលនៅជីវិតនេះក៏ចូលមកខ្ទប់ចិត្តមិនឲ្យបង្កើតផលផ្លែដល់ពេញលេញបានឡើយតែពូជដែលនៅដីល្អគឺពូអ្នកដែលមានចិត្តទៀងត្រង់ល្អក៏ឮព្រះបន្ទូលហើយយកចិត្តទុកដាក់រួចបង្កើតផលដោយសេចក្តីអត់ធន់វិញគ្មានអ្នកណាអចង្គៀងរួចយកផាងមកគ្របឬយកទៅដាក់នៅក្រោមក្រែឡើយគេតែងដាក់លើជើងចង្គៀងវិញដើម្បីឲ្យអស់អ្នកណាដែលចូលមកបានឃើញពន្លឺភ្លឺត្បិតគ្មានអ្វីលាក់កំបាំងដែលមិនត្រូវបើកសម្ដែងចេញឬអ្វីជាសម្ងាត់ដែលមិនត្រូវឲ្យដឹងហើយយកទៅដាក់នៅពន្លឺនោះឡើយដូច្នេះត្រូវឲ្យប្រញាប់ដែលអ្នករត់គ្នាឬជាយ៉ាងណាត្បិតអ្នកណាដែលមានគេនឹងឲ្យដល់អ្នកនោះប៉ុន្តែអ្នកណាដែលគ្មាននោះនឹងដកយកទាំងរបស់ដែលមើលទៅដូចជាអ្នកនោះមានចេញផងនោះមាតានិងបងប្អូនទ្រង់ក៏មករកទ្រង់តែចូលទៅឯទ្រង់មិនបានដោយព្រោះមានមនុស្សច្រើនណាស់មានគេទូទ្រង់ថាម្ដាយនិងបងប្អូនលោកមកឈរនៅខាងក្រៅចង់ជួបនឹងលោកតែទ្រង់ឆ្លើយទៅគេថាឯអ្នកដែលជាម្ដាយនិងជាបងប្អូនខ្ញុំគឺអស់អ្នកដែលស្ដាប់ព្រះបន្ទូលហើយប្រព្រឹត្តតាមវិញមានកាលមួយថ្ងៃនោះទ្រង់ចុះទូកជាមួយនឹងពួកសិស្សហើយមានបន្ទូលទៅគេថាជួយយើងឆ្លងទៅត្រង់មកខាងនោះក៏ចេញទៅកាលកំពុងតែបើកដងទៅនោះទ្រង់ផ្ទំលក់រួចមានខ្ចោះភ្ជុះធ្លាក់មកលើសមុទ្រទឹកក៏ចូលស្ទើរតែពេញទូកហើយគេភ័យខ្លាចលែងគេចូលទៅតាមទ្រង់ទូថាលោកគ្រូលោកគ្រូអើយយើងខ្ញុំស្លាប់ហើយតែទ្រង់ក្រោកឡើងកំហែងទឹកខ្ចោះនឹងទឹកដែលកំពុងបោកបក់ជាខ្លាំងនោះក៏ស្ងប់បាត់ឈឹងទៅរួចទ្រង់មានបន្ទូលទៅគេថាតើសេចក្តីជំនឿរបស់អ្នករាល់គ្នានៅឯណាគេក៏ភ័យខ្លាចហើយមានសេចក្តីអស្ចារ្យក្នុងចិត្តទាំងនិយាយគ្នាទៅវិញទៅមកថាចុះលោកនេះជាអ្វីបានជាលោកបង្កប់ទៅទាំងខ្ចល់ទាំងទឹកបានហើយទាំងពីរយ៉ាងក៏ស្ដាប់បង្កប់លោកដែរដូច្នេះទ្រង់និងពួកសិស្សក៏មកដល់ស្រុកកេរ៉ាស៊ីនដែលប្រទល់មុខនឹងស្រុកកាលីលេកាលឡើងដល់លើគោកនោះមានមនុស្សម្នាក់ចេញពីក្រុងនោះមកជួបនឹងទ្រង់គាត់មានអរិយជលជាយូរមកហើយគ្មានស្លៀកពាក់អ្វីឡើយគាត់មិននៅក្នុងផ្ទះទេ
ព្រះអង្គបានទ្រង់ក៏ទ្រង់ជាព្រះបុត្រាជាព្រះបុត្រានៃព្រះដ៏ខ្ពស់បំផុតអើយតើទ្រង់ហើយនឹងទូបង្គំមានអ្វីនឹងគ្នាទូបង្គំសូមអង្វរទ្រង់កុំឲ្យធ្វើទុកទូបង្គំឡើយត្បិតទ្រង់កំពុងតែបង្គាប់ដល់វិញ្ញាណអាសោចឲ្យចេញពីមនុស្សនោះទៅ ពីព្រោះវាបានជន់គាត់ជាយូរមកហើយគេបានយកច្រវាក់យកខ្នោះដាក់ទាំងថែរសាគាត់ដែរតែគាត់ចេះតែបដិសចំណងទាំងនោះចេញហើយអារ្យវានាំបណ្ដាលឲ្យទៅនៅទីស្ងាត់ព្រះយេស៊ូវមានបន្ទូលសួរគាត់ថាអ្នកឈ្មោះអីគាត់ទូលថាទូបង្គំឈ្មោះកងតបព្រោះមានអារ្យជាច្រើនជួបគាត់អារ្យទាំងនោះក៏សូមអង្វរកុំឲ្យទ្រង់បង្គាប់វាឲ្យចុះទៅក្នុងចង្ហុកធំឡើយ នៅទីនោះមានហ្វូងជ្រូកយ៉ាងធំកំពុងតែរកស៊ីនៅលើភ្នំហើយអារ្យទាំងនោះក៏សូមអង្វរទ្រង់ឲ្យបើកឲ្យវាចូលទៅក្នុងហ្វូងជ្រូកទាំងនោះទ្រង់ក៏បើកឲ្យរួចវាចេញពីមនុស្សនោះចូលទៅក្នុងហ្វូងជ្រូកហ្វូងជ្រូកក៏បោះមនីម្នាតាមភ្នំចោតធ្លាក់ទៅក្នុងសមុទ្រលងទឹកស្លាប់ទាំងអស់ទៅកាលពួកអ្នកគង់វាជ្រូកបានឃើញដូច្នោះក៏នាំគ្នារត់ទៅប្រាប់ដល់ជន់ក្នុងក្រុងហើយនឹងស្រុកស្រែ រួចមនុស្សទាំងឡាយក៏ចេញមកមើលការដែលកើតមកនោះគេក៏មកដល់ព្រះយេស៊ូវហើយឃើញមនុស្សដែលអារ្យទាំងនោះបានចេញកំពុងតែអង្គុយទីប្របាទទ្រង់ទាំងស្លៀកពាក់ហើយដឹងខ្លួននោះគេមានសេចក្តីភ័យខ្លាចគ្រប់គ្នាពួកអ្នកដែលបានឃើញការនោះក៏ប្រាប់គេពីបែបយ៉ាងណាដែលមនុស្សអារ្យចូលនោះបានជារួចមនុស្សទាំងប៉ុន្មានដែលនៅជុំវិញស្រុកគេរសិនគេសូមឲ្យទ្រង់ថយចេញពីគេទៅ ត្បិតគេកើតមានសេចក្តីស្នេហ៍ខ្លាចជាខ្លាំងនោះទ្រង់យាងចុះទូកត្រឡប់វិលវិញទៅឯមនុស្សដែលអារ្យបានចេញនោះគាត់សូមអង្វរទ្រង់ឲ្យបានទៅជាមួយដែរប៉ុន្តែព្រះយេស៊ូវឲ្យគាត់ទៅវិញដោយប្រាប់ថាចូលវិលទៅឯផ្ទះអ្នកទៅហើយប្រាប់ពីគ្រប់ទាំងការដែលព្រះបានប្រោសដល់អ្នកវិញគាត់ក៏ទៅផ្សាយប្រាប់ពេញក្នុងទីក្រុងពីគ្រប់ទាំងការដែលព្រះយេស៊ូវបានប្រោសដល់ខ្លួន កាលព្រះយេស៊ូវបានត្រឡប់ទៅវិញហើយនោះបណ្ដាមនុស្សក៏ទទួលទ្រង់ដោយអំណរត្បិតគេទន្ទឹងមើលតែផ្លូវទ្រង់ទាំងអស់គ្នានោះឃើញមានមនុស្សម្នាក់ឈ្មោះយ៉ាយរ៉ូជាមេសាឡាប្រជុំគាត់មកទម្លាក់ខ្លួនក្រាបនៅទីព្រះបាទព្រះយេស៊ូវសូមអង្វរទ្រង់ឲ្យយាងទៅផ្ទះគាត់ព្រោះគាត់មានកូនស្រីតែមួយអាយុប្រហែល 12 ឆ្នាំមានជំងឺឈឺជិតស្លាប់ការទ្រង់កំពុងតែយាងទៅ នោះបណ្ដាមនុស្សប្រជិតគ្នាលើទ្រង់ហើយមានស្ត្រីម្នាក់មានជំងឺធ្លាក់ឈាមដល់ពីឆ្នាំមកហើយនាងបានចំណាយទ្រព្យខ្លួនទាំងអស់ដែលរកគ្រូពេទ្យតែគ្មានគ្រូណាមួយមើលឲ្យជាបានទេនាងមកពីក្រោយចាប់ពណ៌ជាប្រពន្ធទ្រង់នោះឈាមក៏បាត់ធ្លាក់មកក្នុងខណៈមួយរំពេចនោះព្រះយេស៊ូវមានបន្ទូលសួរថាតើអ្នកណាពណ៌ខ្ញុំកាលមនុស្សទាំងអស់កំពុងតែប្រកែកនោះពេត្រុស នឹងពូអ្នកដែលនៅជាមួយទូថាលោកគ្រូបណ្ដាមនុស្សកំពុងប្រជិតគ្នាទៅបិទទ្រង់ដូច្នេះទ្រង់មានបន្ទូលថាអ្នកណាពណ៌ទ្រង់ធ្វើអីព្រះយេស៊ូវមានបន្ទូលថាច្បាស់ជាមានអ្នកណាពណ៌ខ្ញុំពិតត្បិតខ្ញុំដឹងថាមានរិទ្ធិផ្សាយចេញពីខ្ញុំទៅហើយការស្ត្រីនោះបានឃើញថាលាក់ខ្លួនមិនកំបាំងទេនោះក៏ចូលមកទាំងញ័ររន្ធត់ដួលខ្លួននៅចំពោះទ្រង់ទូលនៅមុខមនុស្សទាំងអស់ ពីហេតុដែលនាងបានពណ៌ទ្រង់ហើយពីបែបដែលនាងបានជាភ្លាមមួយរំពេចផងទ្រង់មានបន្ទូលទៅនាងថាចូលសង្ឃឹមឡើងកូនស្រីអើយត្បិតសេចក្តីជំនឿនាងបានសង្គ្រោះនាងហើយចូលទៅដោយសុខសាន្តចុះកាលទ្រង់កំពុងតែមានបន្ទូលនៅឡើយនោះមានម្នាក់មកពីមេសាឡាប្រជុំជម្រាបគាត់ថាកូនលោកស្លាប់ហើយកុំនៅរំខានចិត្តលោកគ្រូទៀតព្រះយេស៊ូវក៏លើ ហើយមានបន្ទូលទៅគាត់ថាកុំខ្លាចអីឲ្យគ្រាន់តែជឿប៉ុណ្ណោះនោះនាងនឹងបានរស់វិញរួចទ្រង់យាងចូលទៅក្នុងផ្ទះមិនឲ្យអ្នកណាទៅជាមួយឡើយលើកតែពេត្រុសយ៉ាកបនិងយូហានហើយឪពុកម្ដាយរបស់កូននោះប៉ុណ្ណោះឯមនុស្សទាំងអស់គេកំពុងតែជុំសោកសង្រេងនឹងនាងតែទ្រង់មានបន្ទូលថាកុំយំអីនាងមិនមែនស្លាប់ទេគឺនាងដេកលក់ទេតា គេក៏សើចចំអកឲ្យទ្រង់ត្បិតគេដឹងថានាងស្លាប់ពិតមែន
នោះទ្រង់បណ្ដេញគេចេញអស់ហើយចាប់ដៃនាងមានបន្ទូលជាខ្លាំងថាកូនអើយចូលក្រោកឡើងខណៈនោះព្រលឹងនាងក៏មកវិញហើយនាងក្រោកឡើងភ្លាមនោះទ្រង់បង្កប់ឲ្យគេយកអ្វីៗមកឲ្យនាងបរិភោគឪពុកម្ដាយនាងក៏កើតមានសេចក្តីអស្ចារ្យតែទ្រង់ហាមមិនឲ្យគេប្រាប់ឲ្យអ្នកណាដឹងពីការនោះឡើយ។